វតាឆ្នាំថ្មីឆ្នាំក៏នឹងប្រប្រទានជ័យសូមអោយមានសិរីសួស្តីក្នុងឆ្នាំថ្មីនេះមិនថាពេលណាណាសូមជួបតែសេចក្តីសុខសូមភាពមានគុណនិងពុទ្ធពរទាំងបួនប្រការអាយុវណ្ណៈសុខៈនិងពលៈគ្រប់ពេលវេលាឈប់ឈប់ឈប់កុំតន់ដាក់ទូរស័ព្ទចុះណាកុំភ្លេចផ្ញើវីដេអូនេះទៅកាន់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់អ្នកឲ្យចូលរួមរីករាយក្នុងថ្ងៃបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរ